ទីនេះគឺសំដៅទៅលើណាការពឹងដើម្បីបាននៅគុណធម៌នឹងផងការពឹងនឹងដើម្បីបានទៅលើបុណ្យនឹងផងណាញាតិញោមណាពោះប្រសង យើងដឹងស្រាប់ហើយអញ្ចឹងណាបើសិនជាមានតែប្រសង់ប៊ូហើយគ្មានញាតិញោមពុទ្ធបរិស័ទផ្គត់ផ្គង់នៅចង្ហាន់នៅសម្ភារៈអីផ្សេងផ្សេងទោះថាតើប្រសង់អាចប៊ូបានទេញាតិញោមណាមិនអាចប៊ូបានទេនឹងអញ្ចឹងត្រូវពឹងគ្នាទៅវិញទៅមកអញ្ចឹងណាប្រៀបដូចជាអាតេសគោអញ្ចឹងញាតិញោមណោះនឹងណាពឹងគ្នាដោយអាតេសគោអញ្ចឹងណាអាតេសគោវាមានជើងពីរបានអាចវិលទៅមុខបានបានអាចយើងបោទៅមុខបានហើយញាតិញោមបច្ចុប្បន្ននេះប្រហែលជាអត់ស្គាល់ទេអាតេសគោព្រោះសម័យនេះឲ្យគេលែងស្គាល់ហើយណាគេស្គាល់តឡានណាបូឡានម៉ាអីក៏ស្គាល់ដែរណាលុចស៊ីហៃឡង់ដឺម៉ាក់សដេសអីស៊ូទៅស្គាល់ទាំងអស់ហ្នឹងហើយប៉ុន្តែតេសគោបងញាតិញោមចាស់ចាស់ប្រហែលជាស្គាល់ប៉ុន្តែបងក្មេងៗក្រោយក្រោយសម័យបច្ចេកវិទ្យាយើងហ្នឹងប្រហែលជាមិនអាចស្គាល់ទេតេសគោហ្នឹងណាអញ្ចឹងអាតេសគោហ្នឹងគេយកសត្វគោសត្វកបីហ្នឹងទៅទឹមណាញាតិញោមណាអញ្ចឹងវាមានណាកង់2ឬក៏ជើង2អញ្ចឹងគេប្រៀបធៀបថាប្រសង់និងប្រសក់ប្រៀបដូចជាអាតេសគោនឹងមានន័យថាអាតេសគោកាលណាបើយើងបោកាលណាបើយើងប្រើប្រាស់ទាល់តែវាវិលទាំងពីរកង់នឹងមិនអាចទៅមុខបានហើយបើអាតេសគោអាតេសកង់នឹងវាវិលដល់ជើងមកខាងអាតេសនឹងវាមិនទៅមុខទេហ្នឹងវាអត់ទៅមុខទេវាវិលជុំវិញនឹងតែមកអត់ទៅមុខទេយ៉ាងណាមិញប្រៀបធៀបមកលើប្រសង់និងញាតិញោមក៏ដូចឆ្នោះឯងណាញាតិញោមប្រសិនណាបើនៅក្នុងទីវត្តទីអារាមមានកូនអ្នកស្រុកណាកូនអ្នកស្រុកនឹងអាត្មាជាដើមនឹងមិនកូនប្រៃទេនឹងណាញាតិញោមណាមិនកូនមនុស្សប្រៃទេអាត្មានឹងកូនអ្នកស្រុកដែរនឹងហ្នឹងហើយណាមានកូនអ្នកស្រុកឬក៏កូនញាតិញោមទាយុទាយិកាបាសអបាសិកាជ្រះថ្លានៅក្នុងការណាប៊ូណាបានចិញ្ចាចោលប្រទេសសំបែងដីធ្លីស្រែចំការច្បារដំណាំមកប៊ូសិក្សារៀនសូត្រនៅក្នុងផ្លូវពុទ្ធសាសនាហើយញាតិញោមដឹងស្រាប់ហើយថាជីវិតប្រសង់ជីវិតអ្នកប៊ូយើងមិនអាចទៅធ្វើអាជីវកម្មមិនអាចទៅធ្វើ business មិនអាចទៅបើកក្រុមហ៊ុនបានដោយប្រសក់ទេអញ្ចឹងគឺអត់មានហៅថាការទីពឹងឬមួយក៏ការពឹងពំនាក់អាស្រ័យនឹងគឺណាពឹងទៅលើញាតិញោមណាអត់មានអាចទៅធ្វើសំណងទៅធ្វើការរោងចក្រធ្វើការក្រុមហ៊ុនអីទេណាញាតិញោមណាអត់អាចទៅធ្វើបានទេណាហើយអាត្មានឹងបើសិនតែគេថាអឺលោកគេឲ្យធ្វើការរោងចក្រដែរអាត្មាទៅធ្វើរោងចក្រដែរហើយហ្នឹងហើយណាបើថាងលោកគេឲ្យធ្វើសំណងសុខចិត្តចងកបិនវិចកបិនទៅធ្វើសំណងដែរហើយហ្នឹងហើយប៉ុន្តែគេមិនឲ្យធ្វើញាតិញោមណាគេអត់ឲ្យធ្វើហ្នឹងហើយណាអញ្ចឹងអត់មានណាមកប៊ូសហ្នឹងអត់មានកិច្ចការងារអីផ្ទាល់ខ្លួនដោយប្រសាទអីណាសំបីតែប្រទេសសបែងដីធ្លីក៏យើងលះបង់ចោលអស់ដែរណាក៏ប៉ុន្តែបើយើងប្រៀបធៀបនៅក្នុងបច្ចុប្បន្នឬក៏នៅក្នុងពុទ្ធកាលគឺខុសគ្នាណាញាតិញោមណានៅក្នុងពុទ្ធកាលសម័យព្រះអង្គនោះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកដែលចេញចោលផ្ទះណាមកប៊ូសិក្សារៀនសូត្រនៅពធូនៅវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺ
ណាមិនមានរបស់របរឬក៏មានណាគេហៅថាទ្រព្យសម្បត្តិអីជាប់ខ្លួនដោយប្រសាបានទេហ្នឹងហើយឆានចង្ហាន់គឺអាស្រ័យដោយចង្ហាន់បិណ្ឌបាតហើយបិណ្ឌបាតហ្នឹងបិណ្ឌអីណាបិណ្ឌមុខផ្ទះញាតិញោមនឹងឯងព្រលឹមឡើងដើរតោតោកុកកុកកាន់ឆាត់មួយបាតមួយទៅឈរមុខផ្ទះញាតិញោមនឹងឯងគឺបិណ្ឌបាតហ្នឹងចង្ហាន់ហ្នឹងយកមកឆាន់ណាហើយនឹងរឿងចង្ហាន់ណាហើយរឿងការប្រើប្រាស់សម្ពុតជីវោបាំងសម្ពុតជីវោអីហ្នឹងគឺប្រើប្រាស់សម្ពុតជីវោបាំងសកលណាអាសម្ពុតបាំងសកលហ្នឹងគឺអាសម្ពុតយើងរុំខ្មោចទេញាតិញោមណាពីដើមគេយកខ្មោចទៅបោះចោលក្នុងព្រៃក្នុងអីចឹងទៅណាលោកនឹងឯងទៅណាបាំងសកលទៅឆាកទាញយកនៅសម្ពុតរុំខ្មោចហ្នឹងយកមកដេយកមកប៉ះយកមកបើធ្វើជាស្បង់ធ្វើជាស្បៃធ្វើជាត្រៃជីវោដើម្បីណាស្លីដណ្ដប់ក្របនៅរូបរាងកាយការពារនឹងមុខការពារនៅលបោមណាការពារនៅសត្វតូចសត្វធំអីអីចឹងទៅណានឹងរឿងគ្រឿងប្រើប្រាស់ណាហើយមួយទៀតឆានណាគិលានភេសជ្ជៈនឹងឆានថ្នាំណាភេសជ្ជៈហ្នឹងហើយភេសជ្ជៈនឹងរាប់ចូលជាថ្នាំកែរោគនឹងផងរាប់ចូលជាភេសជ្ជៈដើម្បីឆាននឹងត្រលទ្រូងនៅរូបរាងកាយយើងនឹងផងណាសម័យពីដើមព្រះអង្គថាឆានថ្នាំត្រាំទៅដោយទឹកមោតណាញាតិញោមណាឆានថ្នាំត្រាំដោយទឹកមោតនឹងទឹកមោតនឹងគឺទឹកនោមគោញាតិញោមណាទឹកនោមគោខ្មៅត្រាំជាមួយរឹកឈើឲ្យលោកឆានហើយអាត្មាចេះតែគិតដែរគិតថាយីគិតទៅសម័យពីដើមលោកប៊ូសបានណោះហ្នឹងហើយណាឆានទឹកនោមគោជាមួយរឹកឈើហើយបើដូចអាត្មាបច្ចុប្បន្ននឹងញាតិញោមប្រគេនទឹកសុទ្ធប្រគេនភេទជ្ជៈខ្លះឯនោះចង់ឆានទេញាតិញោមគិតមើលណាហើយចូលពីដើមឆានទឹកនោមគោញាតិញោមគិតមើលអានឹងទឹកម៉ោតណាណាហ្នឹងហើយថ្នាំដែលត្រាំទៅដោយទឹកម៉ោតហ្នឹងគឺឆានទឹកនោមគោលាយជាមួយរឹសឈើនឹងឯងដើម្បីកែរោគណាគ្រុនញាក់គ្រុនញ័រគ្រុនចាញ់ក្តៅខ្លួនអីអីហ្នឹងហើយអាត្មាគិតថាតើលោកសម័យនោះប៊ូសបានដែរបើដូចសម័យបច្ចុប្បន្នហ្នឹងអាត្មាផែមប៊ូសទេមើលទៅនោះណោះញាតិញោមណោះហ្នឹងហើយណាឲ្យគ្នាឆានទឹកនោមគោឲ្យចង់ញាតិញោមមើលណាហ្នឹងវាជាញ៉ាពុទ្ធានុញ្ញាតដែលព្រះអង្គអនុញ្ញាតឲ្យឆាននឹងឯងណានឹងរឿងភេទជ្ជៈពេលល្ងាចនឹងដែលយើងត្រូវឆាននឹងណាជាថ្នាំកែរោគនឹងផងជាភេទជ្ជៈនឹងផងទៅណាហើយមួយទៀតរឿងគ្រឿងសេនាសនៈនឹងសេនាសនៈនឹងសំដៅទៅលើណាកុដសំដៅទៅលើសាលាសំដៅទៅលើវិហារសំដៅទៅលើក្រែតុកតូអីហ្នឹងអានឹងសេនាសនៈនឹងឯងដែលយើងត្រូវគួងត្រូវសង់អីហ្នឹងគឺសម័យពុទ្ធកាលព្រះអង្គឲ្យយើងណាយកទីសេនាសនៈរបស់អ្នកបួសហ្នឹងគឺក្រោមម្លប់ឈើញាតិញោមណាក្រោមម្លប់ឈើញាតិញោមណាម្លប់ឈើសម័យពីដើមសបោឈើហើយសម័យឥឡូវមិនបាត់ឈើតាណាអស់ទេអាត្មាក៏មិនដឹងដែរហ្នឹងហើយណាអញ្ចឹងឲ្យយើងសង់ឬក៏ឲ្យយើងណាធ្វើណាឈូដងធ្វើអីហ្នឹងនៅក្រោមម្លប់ឈើនោះឯងហ្នឹងហើយណានៅពេលនោះបានព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងពុទ្ធគាថាមួយព្រះអង្គសម្ដែងថារុក្ខមូលៈសេនាសេនាំនិស័យបពជាតថាតេជីវៈជីវៈករណាយោឧស័យយោអ្នកបុអាស្រ័យប្រើប្រាស់ទេសនាសេនៈនៅក្រោមម្លប់ឈើនៅក្រោមគួលឈើឃើញទេណានឹងសម័យពីដើមក៏ប៉ុន្តែដោយរឿងវត្តចេតពួនរឿងវត្តពុពារាមអីហ្នឹងអានឹងរឿងដែលឧបាសកឧបាសិកាមាន
អាណាថាបណ្ឌិតកសែតថៃមានជ័យវិសាខាឯនឹងជ្រះថ្លាធ្វើប្រគេននឹងគឺព្រះអង្គអនុញ្ញាតឲ្យគេហៅថាអតរេកលៀបណាអតរេកលៀបនឹងគឺមានន័យថាទាយុទាយិកានឹងជ្រះថ្លាធ្វើប្រគេនគឺប្រសងអាចគួងបានហើយព្រះសម្មាសម្ពុទ្ធគឺអនុញ្ញាតឲ្យអានឹងសម័យប្រពុទ្ធញាតិញោមហ្នឹងហើយប៉ុន្តែសម័យបច្ចុប្បន្នខុសគ្នាញាតិញោមណោះហ្នឹងហើយណាសពោសបងសម័យអីហ្នឹងឲ្យទៅរៀទៅទាញពីខ្មោចយ៉ាងម៉េចឲ្យទៅយកពីខ្មោចយ៉ាងម៉េចអត់ទេដោយអាត្មាអីជាដើមទៅទិញភាសាតើញាតិញោមហ្នឹងហើយទៅទិញនៅភាសាមកប្រើប្រាស់ណាចង្ហាន់វ៉ាន់ចោនៅហ្នឹងណាបើថ្ងៃណារវល់មិនទៅបិណ្ឌបាតហ្នឹងគឺទិញសម្លោះទិញមកហូបស្លោខ្លួនឯងញាតិញោមអាហ្នឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងការរស់នៅជីវិតប្រសងញាតិញោមប្រៀបធៀបពិចារណាមើលទៅណាណាប្រសងនឹងប្រសងនឹងខុសគ្នាយ៉ាងម៉េចញាតិញោមញាតិញោមប្រសងយើងចង់មួយថ្ងៃ10ពេលក៏បានមួយថ្ងៃចង់20ពេលក៏បានមួយថ្ងៃចង់30ពេលអីក៏បានដែរឲ្យតែយើងហូបបានប្រសងអស់ណាប៉ុន្តែប្រសងអត់ទេញាតិញោមណាបានតែ2ពេលទេហ្នឹងហើយណាពេលព្រឹកមកពេលថ្ងៃនឹងមកពេលទៀតណាហើយពេលល្ងាចហ្នឹងអត់មានអីទេណាគឺមានតែភេសជ្ជៈបាអាកាសគោជួលខារបៅកខ្វែអីអីចឹងទៅហ្នឹងហើយអញ្ចឹងញាតិញោមមើលណាគឺជីវិតប្រសងគឺខុសពីប្រសងអញ្ចឹងអញ្ចឹងបើចេញមកប៊ូណាចោលប្រទេសសបែងកលែងកលុកហើយហ្នឹងគឺគ្មានពឹងទៅលើអ្នកណាក្រៅពីបរិស័ទក្រៅពីញាតិញោមនឹងទេណាមិនថាលោកគេមិនថាលោកអាត្មាទេណាញាតិញោមណាបើសិនណាប៊ូសិក្សារៀនសូត្រធម៌អាវិន័យត្រៃសិក្ខាអីហើយហើយគ្មានញាតិញោមប្រគួតប្រគងអាត្មានៅទេញាតិញោមអើយអាត្មាសឹកទៅផ្ទះវិញហើយណាសឹកទៅផ្ទះជួយធ្វើការញោមវិញហើយណានឹងអញ្ចឹងណានឹងណានឹងបើគ្មានបរិស័ទគ្មានញាតិញោមប្រគួតប្រគងទំនុកបំរុងណាក៏ប៉ុន្តែបើសិនណាបើបច្ចុប្បន្ននេះណាមានតែវត្តមានតារាមហើយគ្មានភិក្ខុសង្ឃប៊ូសູ່ថាញាតិញោមធ្វើបន់ជាមួយអ្នកណាញាតិញោមអើញាតិញោមយាយយាយតាតាអ្នកអើយអ្នកនោះហើយណាដែលកំពុងស្ដាប់តាមវត្ថុរត់យោនោះបើគ្មានប្រសងគ្មានអីប៊ូទៅធ្វើបន់ជាមួយអ្នកណាញាតិញោមណាញាតិញោមយកទាំងហាន់ទៅធ្វើបន់ជាមួយគល់ថ្នោតហ៎ហ្នឹងហើយយកបាយទឹកនំចំណីយកទៅធ្វើបន់ជាមួយថ្មញាតិញោមអត់ទេណាគឺធ្វើបន់ជាមួយណាបកគលដែលអ្នកមានសាលហ្នឹងដែលលោកឲ្យឈ្មោះថាណាអជាបកគលសម្បូរទៅដោយសៃលៈហ្នឹងគឺបកគលដែលបរិសុទ្ធទៅដោយសាលហ្នឹងគឺសំដៅទៅលើប្រសងហ្នឹងឯងហ្នឹងប្រសងទាយុទាយិកាដែលជាអ្នកសាល5សាល8អីហ្នឹងណាហើយបើគ្មានប្រសងគ្មានអីប៊ូញាតិញោមដឹងទៅធ្វើជាមួយបណ្ណាអានឹងញាតិញោមក៏ត្រូវគិតពិចារណាត្រង់ចំណុចនឹងមួយដែរណាហើយមួយទៀតប្រសិនណាបើណានៅណាសង្គមយើងបច្ចុប្បន្នមានណាមានតែលោកប៊ូណាមានតែលោកប៊ូហើយគ្មានញាតិញោមពុទ្ធបរិស័ទផ្គត់ផ្គង់ក៏វាអត់បានដែរណាអញ្ចឹងត្រូវតែពឹងពាក់គ្នាទៅវិញទៅមកញាតិញោមណាណាបើមានតែវត្តមានតែរាមគ្មានលោកសង្ឃប៊ូតើញាតិញោមបានធ្វើបុណ្យណាជាមួយអ្នកណាធ្វើទៀនជាមួយអ្នកណាផ្ញើទៀនជាមួយអ្នកណាណាអញ្ចឹងអត់បានទេណាគឺបើមានភិក្ខុសង្ឃប៊ូហើយញាតិញោមណាត្រូវពឹងមកលើប្រសងហ្នឹងគឺពឹងគេហៅថាពឹងផ្ញើបុណ្យណាគេនិយាយឲ្យចំហៅថាពឹងផ្ញើបុណ្យទៅឲ្យញាតិការបស់យើងនោះ
ចឹងហើយឧទាហរណ៍ថាឪពុកម្ដាយយើងស្លាប់យើងធ្វើបុណ្យតេខេណានៅប្រទៀនសុខថាយើងទៅធ្វើជាមួយគាល់ថ្នោតញាតិញោមអត់ទេណាមានតែធ្វើជាមួយព្រះសង្ឃនឹងឯងអញ្ចឹងយកបាយទឹកនំចំណីត្រីសាច់យកមកប្រគេនព្រះសង្ឃនឹងអានឹងហើយគេហៅថាពឹងព្រះសង្ឃនឹងឯងដើម្បីឲ្យព្រះសង្ឃនឹងឆាន់ដើម្បីឲ្យព្រះសង្ឃនឹងធ្វើភវតាអនុមោទនាដើម្បីឲ្យកុសលផលបុណ្យណាកូនចៅបានធ្វើនឹងឲ្យទៅដល់ញាតិការបស់យើងនោះណាមានមេដាបៃតាណាសាច់ឆាលរហិតរបស់យើងដែលស្លាប់ទៅនោះណាហើយនៅក្នុងគម្ពីរក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដែរថាប្រសង់គឺជាបញ្ញាខេតប្រសង់គឺជាស្រែបនណាឃើញទេណាប្រសង់គឺជាបញ្ញាខេតគឺជាស្រែបនអញ្ចឹងញាតិញោមត្រូវយកណាទៀនយកមកផ្ញើយកមកប្រគេនជាមួយប្រសង់នឹងដើម្បីពឹងប្រសង់នឹងឯងឃើញទេអានឹងឯងត្រង់ហ្នឹងឯងពឹងប្រសង់ហ្នឹងណានឹងពឹងប្រភេទហ្នឹងទេមិនពឹងទៅឲ្យលោកទៅធ្វើស្រែធ្វើចំការច្បារដំណាំកិច្ចការងារអីហ្នឹងទេណាគឺពឹងប្រភេទហ្នឹងឯងណាយកបើយើងនិយាយភាសាអ្នកស្រុកឲ្យស្រួលស្ដាប់ទៅមានន័យថាខ្ញុំសុំពឹងផ្ញើលុយទៅឲ្យណាបងប្អូននៅស្រុកនេះស្រុកនោះអីចឹងណាហ្នឹងហើយក៏ប៉ុន្តែញាតិញោមមកពឹងប្រសង់ហ្នឹងគឺគេមិនឲ្យឈ្មោះថាពឹងយកបុណ្យយកកុសលឬក៏ណាផ្សាយនៅបុណ្យហ្នឹងទៅឲ្យពពួកញាតិអីចឹងទេគេហៅថាធ្វើបុណ្យជាមួយប្រសង់អានេះវាស្រួលស្ដាប់បន្តិចណាញាតិញោមណាក៏ប៉ុន្តែបើយើងត្រិះរិះពិចារណាឲ្យមែនតើហៅថាញាតិញោមត្រូវតែពឹងប្រសង់ហ្នឹងឯងណាគឺពឹងអត់មានពឹងអីទេគឺពឹងផ្ញើបុណ្យផ្ញើទានណាបញ្ជូនបុណ្យបញ្ជូនកុសលទៅឲ្យអ្នកដែលស្លាប់ទៅនោះហ្នឹងគឺពឹងប្រភេទហ្នឹងណាហើយប្រសង់ត្រូវពឹងញាតិញោមវិញគឺអត់មានពឹងអីធំដុំទេណាប្រសង់ហ្នឹងគឺពឹងទៅលើញាតិញោមហ្នឹងឧទាហរណ៍ថាណាពឹងទៅលើគ្រឿងប្រើប្រាស់ណាមានច្បងមានស្បៃត្រៃជីវអីចឹងទៅថាញោមអាត្មាខ្វះស្បង់អីចឹងទៅបិណ្ឌបាតសុំញោមអញ្ចឹងទៅណាញោមអាត្មាថ្ងៃហ្នឹងអត់មានចង្ហាន់ឆាន់ទេបិណ្ឌបាតបាយមួយចានអីចឹងទៅអាហ្នឹងប្រសង់ត្រូវពឹងប្រសក់វិញណាណានឹងពឹងពាក់គ្នាទៅវិញទៅមកអញ្ចឹងណាញាតិញោមណាมันអាចខ្វះបានទេណាដូចអាត្មាញ៉ៃអញ្ចឹងណាថាបើសិនតែមានប្រសង់ហើយអត់មានបរិស័ទណាទំនុកបំរុងធ្វើបុណ្យធ្វើទានក៏មិនកើតដែរណាហើយមានតែបរិស័ទអត់មានប្រសង់ក៏អត់បានដូចគ្នាដែរអញ្ចឹងត្រូវតែពឹងទៅវិញទៅមកអញ្ចឹងអញ្ចឹងបានអាត្មាថាប្រសង់ត្រូវពឹងទៅលើញាតិញោមញាតិញោមក៏ត្រូវពឹងមកលើប្រសង់វិញដែរណាវាប្រៀបដូចជាអតេះគោដែលអាត្មាប្រៀបធៀបមកហ្នឹងថាអតេះគោទល់ដវិលជើងពីរបានទៅមុខណាហើយបើអតេះគោវាវិលដល់ជើងម្ខាងវាមិនទៅមុខញាតិញោមណាទល់ដវិលទាំងពីរអញ្ចឹងនៅក្នុងពុទ្ធសាសនាហ្នឹងក៏ចឹងដែរណាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងណាសង្ឃយុត្តនិកាយនោះព្រះអង្គសម្ដែងថាពុទ្ធសាសនារីចម្រើនទៅបានអាស្រ័យដោយបកគោល4ពូណាទី1ហ្នឹងគឺភិក្ខុណាទី2ឧបាសកទី3ឧបាសិកាទី4នោះគឺភិក្ខុណីឃើញទេណាប៉ុន្តែសម័យបច្ចុប្បន្នយើងនឹងគ្មានភិក្ខុណីទេណាស្រីស្រីនឹងគេមកបួសទេបច្ចុប្បន្ននឹងនោះណាហ្នឹងហើយណាក៏ប៉ុន្តែសម័យព្រះមានណាញាតិញោមណាដូចជាម្ដាយមីងរបស់ព្រះអង្គនោះណាគឺណាព្រះនាងបជាបតិកោតមីនោះអ្នកបួសភិក្ខុណីមុនគេហ្នឹងហ្នឹងណាប៉ុន្តែសម័យបច្ចុប្បន្ននឹងស្រីស្រីគេកូនកមុំកូនអីអាណាគេឲ្យមកបួសណាគេមិនឲ្យមកបួសទេសម័យនេះនោះណាអញ្ចឹងសម័យហ្នឹងអត់មានភិក្ខុណីទេគឺមានតែសាមណេរហ្នឹងហើយមានតែសាមណេរណាញាតិញោមណាប៉ុន្តែសម័យពីដើមហ្នឹងគឺមានទាំងប្រុសទាំងស្រីនឹងបួស
ហើយបច្ចុប្បន្នហ្នឹងមានតែប្រុសប្រុសទេប៊ូហ្នឹងណោះញាតិញោមណោះហ្នឹងហើយណាស្រីស្រីហ្នឹងគេមិនឲ្យកូនគេប៊ូទេគេទុកឲ្យទៅធ្វើការរោងចក្រគេទុកឲ្យទៅធ្វើកិច្ចការងារចាំម៉ែឪគេនោះវិញហ្នឹងហើយប៊ូតែលោកដែលប្រុសប្រុសទេហ្នឹងហើយណាស្រីស្រីអត់ប៊ូទេបច្ចុប្បន្នហ្នឹងណាញាតិញោមណាហ្នឹងហើយហ្នឹងបុគ្គលទាំង4ពូហ្នឹងហើយដែលព្រះអង្គសម្ដែងទុកក្នុងគម្ពីរសង្យុត្តនិកាយនោះថាដែលធ្វើឲ្យសាសនារីកចម្រើនរុងរឿងចម្រើនទៅបានអាស្រ័យដោយបុគ្គលទាំង4ពូហ្នឹងហ្នឹងហើយមានភិក្ខុមានភិក្ខុនៃមានឧបាសកឧបាសិកាហ្នឹងឯងណាអញ្ចឹងបានអាត្មាថាត្រូវតែមានទាំងអស់ណាញាតិញោមណាក៏ត្រូវតែមានចិត្តធ្វើបុណ្យធ្វើទានជាមួយព្រះសង្ឃហើយព្រះសង្ឃហ្នឹងក៏ត្រូវតែប៊ូណាប្រតិបត្តិនៅធម៌វិន័យត្រៃសិក្ខាឲ្យបានត្រឹមត្រូវនឹងដែរបានពុទ្ធសាសនាយើងនឹងរីកចម្រើនទៅបានញាតិញោមអើយអឺញាតិញោមណាដែលស្ដាប់តាមវត្តជុរិទ្ធយោអីហ្នឹងណោះប៉ណ្ណឹងអាចស្ដាប់បានណាញាតិញោមណាហើយឥឡូវចង់ឲ្យញាតិញោមចាស់ចាស់មកបួសម្ដងអាត្មាក្មេងក្មេងហ្នឹងចង់សឹកម្ដងចេះឥឡូវមកបួសដែរអត់ញាតិញោមណាកាន់សិល5ណារក្សាសិល8សិល10ហ្នឹងឥឡូវឲ្យញាតិញោមមកបួសម្ដងអាត្មាសឹកម្ដងឥឡូវព្រមដែរអត់ញាតិញោមហ្នឹងហើយណាមកបួសម្ដងទៅញាតិញោមអើយហ្នឹងហើយដើម្បីជួយត្រោតទ្រង់នៅពុទ្ធសាសនាយើងហ្នឹងហើយពុទ្ធសាសនាហ្នឹងគឺអាស្រ័យធំបំផុតហ្នឹងគឺទៅលើព្រះសង្ឃហ្នឹងឯងយើងបួសសិក្សារៀនសូត្រធម៌វិន័យត្រៃសិក្ខារបស់ព្រះអង្គហើយគឺដឹកនាំពុទ្ធបរិស័ទឲ្យដើរនៅផ្លូវត្រូវហ្នឹងហើយដើរនៅផ្លូវត្រូវឲ្យដើរនៅផ្លូវជាកុសលធម៌វាចារនៅអំពើបាបវាចារនៅអំពើមានទុសសពគ្រប់បែបយ៉ាងឯអីនោះទៅណាញាតិញោមណាអញ្ចឹងញាតិញោមទាំងអស់គ្នាមានកូនប្រុសប្រុសអីហ្នឹងឲ្យប៊ូសទាំងអស់មកណាញាតិញោមណោះហ្នឹងហើយណាប៊ូសហ្នឹងមិនចាំបាច់ថាប៊ូសយូរឆ្នាំយូរខែអីទេណារឿងប៊ូសហ្នឹងវាមិនសំខាន់រឿងចឹងទេណាញាតិញោមណាយើងចង់ប៊ូសមួយថ្ងៃសោះក៏បានណាយើងចង់ប៊ូស10ឆ្នាំសោះក៏បានណាយើងចង់ប៊ូសមួយជីវិតហ្នឹងក៏បានដែរណាញាតិញោមគ្មានបណ្ណាគេចាប់យើងដាក់គុកដាក់ច្រវាក់ទេហើយឥឡូវអាត្មានឹងញាតិញោមឲ្យប៊ូសរហូតឬមួយក៏ឲ្យសាក់ញាតិញោមឥឡូវនេះឥឡូវសູ້ញាតិញោមញាតិពធសិនណាទាំងអស់គ្នានោះណាដែលបានស្ដាប់តាមបច្ចុរិទ្ធយោអីនោះឥឡូវចង់ឲ្យលោកពៅសួតនឹងសាក់ឬមួយក៏ប៊ូសរហូតញាតិញោមញាតិញោមយាយយាយតាតាអើយណញាតិញោមណអ្នកអើយអ្នកហ្នឹងហើយណាឲ្យលោកពៅសួតនឹងប៊ូសរហូតឬមួយក៏ឲ្យសាក់ឥឡូវហ្នឹងហ្នឹងហើយណាបើឲ្យប៊ូសរហូតទោះដល់ញាតិញោមផ្គត់ផ្គង់អាត្មានឹងរហូតដែរណាតាំងពីបច្ច័យតាំងពីចង្ហាន់តាំងពីណាគ្រឿងឆាន់អីផ្សេងផ្សេងចប់គ្រប់បានប៊ូសនៅរហូតដែរហ្នឹងហើយបើញាតិញោមលេងយកចង្ហាន់មកតាមម្ដងឧទាហរណ៍ណាមិនមែនតែនេះណាញាតិញោមបច្ច័យជូនណាឧទាហរណ៍ថាញាតិញោមថ្ងៃហ្នឹងយកចង្ហាន់មកប្រគេនអាត្មាម្ដងលេងឆ្នាំក្រោយបានមកម្ដងទៀតអីវ៉ាន់អញ្ចឹងឲ្យនៅរហូតមិនញាតិញោមមើលហ្នឹងហើយញាតិញោមហ្នឹងហើយឲ្យនៅល្មិចឥឡូវហ្នឹងហ្នឹងហើយណាយកចង្ហាន់មកម្សាហ្នឹងទោះតែឆ្នាំក្រោយបានឃើញម្សាទៀតហ្នឹងហើយទោះឆ្នាំក្រោយបានឃើញម្សាទៀតហើយលេងតែយ៉ាងយ៉ាងនឹងអីឲ្យលោកពៅសួតនឹងប៊ូសរហូតយ៉ាងម៉េចញាតិញោមអើយណាអើញាតិញោមអ្នកអើយអ្នកហ្នឹងហើយណាដែលកំពុងស្ដាប់ធัวស្ដាប់អាតាមវត្ថុតាមរិទ្ធយោអីអីហ្នឹងហ
ហ្នឹងហើយឥឡូវគ្រប់ត្រោដែរអត់បបូលរហូតញាតិញោមបួសមកជីវិតហ្មងញាតិញោមគ្រប់ត្រោដែរញាតិញោមហ្នឹងហើយណាអាត្មានិយាយប្រាប់ឲ្យត្រង់ញាតិញោមណោះហ្នឹងហើយណាគិតខ្លួនឯងថាបើសិនណាបើឧបនិស្ស័យមិនទាន់អស់ណានឹងបួសមកជីវិតមែនញាតិញោមហ្នឹងហើយប៉ិនណាដូចណាសពថ្ងៃបច្ចុប្បន្នហ្នឹងរឿងសັກរឿងអីហ្នឹងដូចជាគ្មានទាន់ណានឹកឃើញចង់អីទេណាញាតិញោមនឹងហើយគឺស្រឡាញ់ភេទនៅប្រភ្នោះនឹងស្រឡាញ់ច្បងជប៉ោស្រឡាញ់ធូអាវិន័យរបស់ប្រពុតណាស់សប្ងៃហ្នឹងហ្នឹងហើយអញ្ចឹងបានអាត្មាគិតថាសូមឲ្យចិត្តអាត្មាហ្នឹងនឹកឃើញអញ្ចឹងរហូតទៅបានប៊ូរហូតណាញាតិញោមហ្នឹងហើយណាបោចិត្តរបស់យើងឃើញច្បងធុញឃើញជប៉ោធុញឃើញធូរិនធូលែងចូលអីលែងចូលហ្នឹងអាហ្នឹងនៅយូរទេញាតិញោមហ្នឹងហើយចាស់ចាស់គេនិយាយថាក្តៅច្បងក្តៅជប៉ោហើយត្រូវទៅវិញហើយណាអធិស្ឋានណាញាតិញោមនឹងឲ្យពួកអីអាត្មាមករយៈហ្នឹងអត់ដឹងជាល្មិចទេណានិយាយទៅវាចេះតែណាឈឺពងកហ្នឹងឯងក្អកក្ហែមក្អកក្ហែមរហូតណាហ្នឹងឯងអញ្ចឹងមិនអីទេណាធัวដែលសំដែងទៅនឹងស្ដាប់តែធัวទៅអាក្អកក្ហែមក្អកក្ហែមនឹងលុបវាចោលទៅណាញាតិញោមណាហ្នឹងហើយណាអញ្ចឹងងាកមករកសាច់ធัวយើងវិញដល់ណាណៃហើយមិនញាតិញោមណាញាតិញោមអើយណាអើញាតិញោមយាយយាយតាតាណាញាតិបធัวប្រុសស្រីមីម៉ាយកំមុំកំឡោះលោកយាយលោកតាអើយអ្នកអើយអ្នកដល់ណាហើយមិញណោះហ្នឹងហើយដល់ត្រង់កន្លែងថាអាត្មាប៊ូរហូតឬក៏ប៊ូសាក់ហ្នឹងញាតិញោមណោះហ្នឹងហើយណាអញ្ចឹងញាតិញោមបាច់ព្រួយបតីព្រួយបារម្ភអីទេណាតិចលើនិយាយតាមវត្ថុរត់យោអីចឹងញាតិពធដែរស្គាល់ដល់លោកនឹងរកសក្ការៈយ៉ាងមកទៅបាននិយាយចឹងអត់ទេណាញាតិញោមណាហ្នឹងហើយអាត្មាដូចអាត្មាគិតអញ្ចឹងណាតាមចិត្តអាត្មាសពថ្ងៃហ្នឹងគឺណានៅស្រឡាញ់ណាស់ណាភេទជាប្រសង់ភេទជាប្រភ្នូណាសិក្សារៀនសូត្រផ្លូវលោកផ្លូវធម៌អីហ្នឹងគឺណានៅស្រឡាញ់ណាស្រឡាញ់ណាស់ហើយអញ្ចឹងបានអាត្មាចេះតែបន់ខ្លួនឯងណាថាឲ្យអាចិត្តមួយនឹងចេះតែនៅដិតដក់ជាប់រហូតនៅក្នុងចិត្តអស់ណារហូតដល់អាត្មាអស់អាយុទៅបានប៊ូរហូតញាតិញោមណោះហ្នឹងហើយណាឲ្យប៊ូរហូតហ្នឹងក៏ចឹងដែរមិនថាប៊ូទៅញាតិញោមអត់យកចង្ហាន់មកប្រគេនហ្នឹងក៏មិនប៊ូរហូតដែរហ្នឹងហើយដូចប្រាប់អញ្ចឹងឥឡូវហ្នឹងបាត់មុខបាត់មាត់ញាតិញោមញាតិពធដូចជាមិនសូវនឹកអាត្មាសោះឥឡូវហ្នឹងណោះនឹងអាត្មានឹកញាតិញោមណាស់ញាតិញោមហើយញាតិញោមនឹកញាតិញោមណាស់ហ្នឹងហើយនឹករឿងញាតិញោមមិនសូវជានឹកប្រមាណនឹកចង្ហាន់ញាតិញោមតែហ្មងអាត្មាណោះញាតិញោមណោះហ្នឹងហើយហើយឥឡូវហ្នឹងបាត់មុខបាត់ប្រភ័តនាតន័យអស់ហើយទេហ្នឹងហើយណាញាតិញោមដែលធ្លាប់យកចង្ហាន់យកអីមកណាឥឡូវហ្នឹងដូចជាស្ងាត់ដល់ហើយណោះហ្នឹងហើយប្រហែលជារវល់ហើយមើលទៅណារវល់ខ្លាំងណាស់មើលទៅហ្នឹងបាទមិនឃើញមកសោះណាញាតិញោមណោះនឹងណាមិនអីទេណាគាត់តែជាការនិយាយរបៀបលេងផងមែនផងទេណាញាតិញោមណាបើត្រូវនឹងយកទៅហើយបើខុសនឹងបោះចោលទៅអ្នកអើយអ្នកដែលស្ដាប់ធัวនឹងណោះហ្នឹងហើយណាកន្លែងណាត្រូវនឹងចាំយកកន្លែងណាខុសបោះចោលទៅញាតិញោមហ្នឹងហើយណាហើយញាតិញោមដែលធ្លាប់ណាឧស្សាហ៍យកចង្ហាន់យកអីមកហ្នឹងគឺមានញោមណាញោមឧបាសិកាខេណាវីហ្នឹងហើយនៅអូរស័យ4នោះក៏អាសាយកមកប្រគេនដែរមួយអាទិត្យពីរអាទិត្យហ្នឹងឈ្មើមកហើយហ្នឹងហើយមកលេងអាត្មាយកចង្ហាន់ប្រគេនណាហើយមួយទៀតនោះញោមលឹមសនណានឹងកូនសំណាងកូនស្រីមុំអីអីនោះនៅខាងផ្សារថ្មីហ្នឹងក៏អាសាយកចង្ហាន់មកប្រគេនដែរ
ហ្នឹងហើយណាហើយមួយទៀតហ្នឹងញោមឡុងស្រីមិញណានៅខាងតាខ្មៅនោះក៏អាសាយកចង្ហាន់យកអីហ្នឹងមកប្រគេនឆាន់អីដែរណាហើយមួយទៀតនោះញោមនៅខាងស្ទឹងមានជ័យណាញោមស្រូមួយគៀងញោមកឹមអិនអីនោះហ្នឹងហើយពីប្រហែលថ្ងៃមុននឹងយកបាញ់ឆាវយកបាញ់ហយបាញ់ដុកស្អីស្អីនោះមកអូយបាញ់ទេហ្នឹងហើយបបោផាន់គាត់ណាស់យកមកប្រគេនឆាន់ណាញាតិញោមណាហ្នឹងហើយប៉ុន្តែមករយៈនេះស្ងាត់ញាតិញោមប្រហែលជាណាប្រហែលជាញាតិញោមរវល់ហ្នឹងហើយប្រហែលជាញាតិញោមរវល់ហើយមើលទៅណាហ្នឹងហើយប្រហែលជាមិនភ្លេចទេណាណាប្រហែលជាញាតិញោមមិនភ្លេចលោកពៅសួតនឹងទេណាញាតិញោមណាហ្នឹងហើយញាតិញោមអើយញាតិញោមណាអឺអ្នកអើយអ្នកហ្នឹងហើយភ្លេចលោកពៅសួតនឹងនៅហ្នឹងហើយមិនភ្លេចទេលោកម្ចាស់អើយហ្នឹងហើយមិនភ្លេចតាមាត់ហ្នឹងបើណាំដែរឃើញមកដល់កន្លែងផងណាដងហើយណាអាត្មាឡូវហ្នឹងខ្វះចង្ហាន់ខ្វះអីឆាន់ណាញាតិញោមណាអញ្ចឹងបានមហូបឆ្ងាញ់មហូបអីហ្នឹងកុំភ្លេចលោកឲ្យសោះញាតិញោមណាហ្នឹងហើយត្រូវកាត់ដល់ប្រសងត្រូវធ្វើបន់ធ្វើទៀនជាមួយប្រសងផងណាអញ្ចឹងងាកមករកប្រធានបទយើងវិញថាណាប្រសងត្រូវការពឹងបរិស័ទណាដោយតែយទៀនមានបាយទឹកនំចំណីត្រីសាច់អីចឹងទៅបច្ច័យភេសជ្ជៈអីអីចឹងទៅនឹងត្រូវពឹងទៅលើឧបាសកឧបាសិកាញាតិញោមនឹងឯងណាហើយចំណែកញាតិញោមក៏ត្រូវពឹងមកលើប្រសងវិញហ្នឹងគឺពឹងដោយការផ្ញើហ្នឹងហើយការផ្ញើនៅតែយទៀនណាយកបាយចំឡោអីហ្នឹងយកមកប្រគេនដល់ប្រសងដើម្បីទី1ណាបានបន់ខ្លួនឯងហ្នឹងហើយទី2ហ្នឹងឧទ្ទិសបន់ទៅឲ្យបព្វការីជនរបស់យើងអាហ្នឹងយើងពឹងប្រសងហ្នឹងគឺពឹងប្រភេទហ្នឹងឯងញាតិញោមអើយអឺអ្នកហ្នឹងហើយពឹងប្រភេទអញ្ចឹងណាអ្នកណោះហ្នឹងហើយណាមិនមែនពឹងធ្វើកិច្ចការងារធ្វើស្រែចម្ការច្បារដំណាំអីទេញាតិញោមអើយហ្នឹងហើយអញ្ចឹងគឺត្រូវពឹងគ្នាទៅវិញទៅមកអញ្ចឹងណាញាតិញោមណោះហ្នឹងហើយណាដូចអាត្មាអីជាដើមអញ្ចឹងមើលថាណាប៊ូសឥឡូវហ្នឹងវាចូលយូរហើយតាញាតិញោមអាត្មាប៊ូសយូរដែរហើយតាជិត20ឆ្នាំដែរហើយញាតិញោមណាប៊ូសតាំងពីអាយុ11 12 12 13 14ឆ្នាំញាតិញោមណាហើយឥឡូវវាណាចូលអាយុ70ហើយណាអញ្ចឹងណាប៊ូសបាន10ឆ្នាំជាងដែរហើយតើញាតិញោមហ្នឹងហើយតាំងពីឆ្នាំ2006 2005អីហ្នឹងហើយឥឡូវវា2020 2019នេះហ្នឹងហើយវាចូល10ឆ្នាំអីជាងដែរហើយហ្នឹងហើយណាហើយប៊ូសបាន10ឆ្នាំអីប៉ុណ្ណឹងដែរមើលតើប៊ូសទៅញាតិញោមមិនសូវកឹតគូមិនសូវខ្វាយខ្វល់អីយកចង្ហាន់យកបច្ច័យផ្សាយពធអីជាមួយនោះលែងប៊ូសហើយទៅប្រទេសវិញហើយញាតិញោមព្រមហ្មងញាតិញោមអឺញាតិញោមអ្នកអើយអ្នកហ្នឹងហើយញាតិពធណោះហ្នឹងហើយណានិយាយលេងទេណាញាតិញោមណានិយាយលេងទេហ្នឹងហើយណាអញ្ចឹងបានអាត្មាថាការសំដែងពធមិនមែនសំដែងតែធัวសតទេណាបើសំដែងតែធัวសតញាតិញោមមិនបានសើចណោះហ្នឹងហើយតួលាយធัวខ្លះលាយលេងអីខ្លះទៅហ្នឹងណានឹងប៉ុណ្ណឹងណាញាតិញោមណាប៉ុណ្ណឹងណាតាកតងទៅលើការអាត្មាផ្សាយក៏ដូចជាបកស្រាយតាកតងអំពីប្រសងត្រូវពឹងទៅលើញាតិញោមពុទ្ធបរិស័ទហើយញាតិញោមពុទ្ធបរិស័ទត្រូវពឹងមកលើប្រសងវិញហ្នឹងគឺមានអត្ថន័យអញ្ចឹងណាញាតិញោមណាអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទកុំភ្លេចប្រសងណាភ្លេចប្រសងអង្គណាអង្គទៅក៏ប៉ុន្តែកុំភ្លេចលោកពៅសួតហ្នឹងញាតិញោមអើយអឺអ្នកហ្នឹងហើយភ្លេចណាភ្លេចទៅកុំអោយភ្លេចលោកពៅសួតហ្នឹងណោះញាតិញោមណោះហ្នឹងហើយអាសាយកចង្ហាន់អាសាយកបច្ច័យមកចូលរួមសបផ្សាយពធផងញាតិញោម
ណាមួយខែមួយលានមួយខែមួយលានណាញាតិញោមណាសម្រាប់ការបង់វត្ថុសម្រាប់ការផ្សាយធម៌នឹងអស់ច្រើនណាស់ញាតិញោមហើយណាជួយអាត្មាផងណោះនឹងហើយអញ្ចឹងប៉ុណ្ណឹងទៅចុះណាហើយបន្តបន្ទាប់នៅពេលចុងម៉ោងនេះអាត្មាសូមផ្ដល់ដំណឹងក៏ដូចជាណាប្រកាសជាពលរាមានទៅដល់ញាតិញោមពុទ្ធបរិស័ទបន្តិចណាក៏ដូចជាការសុំបណ្ណបាតណាសម្រាប់ញាតិញោមណានឹងពួកអីអាត្មាបានបកោប្រកាសមកហ្នឹង3 4 5ថ្ងៃហើយណារឿងម៉ាស៊ីនត្រជាក់ណាញាតិញោមណាពីព្រោះណាបន្ទប់ផ្សាយពធអាត្មាហ្នឹងឥឡូវហ្នឹងម៉ាស៊ីនត្រជាក់អាចាស់ហ្នឹងវាខូចណាហើយដល់ពេលម៉ាស៊ីនត្រជាក់អាចាស់វាខូចហ្នឹងធម្មតាបន្ទប់ផ្សាយពធយើងត្រូវការប្រើ mixer ប្រើកុំព្យូទ័រប្រើ microphone អីដើម្បីផ្សាយហ្នឹងវាត្រូវការម៉ាស៊ីនត្រជាក់ណាដើម្បីកុំឲ្យឆេះណាញាតិញោមណាកាលណាបើគ្មានម៉ាស៊ីនត្រជាក់អីហ្នឹងដូចជា mixer កុំព្យូទ័រអីហ្នឹងយើងផ្សាយយូយូអីទៅវាក្តៅទៅអាចឆេះណាហើយកុំព្យូទ័រអាត្មាហ្នឹងក៏រៀងក្តៅដែរណាផ្សាយម្ដងម្ដងក្នុង mixer ក៏ដោយ microphone អីហ្នឹងក៏ដោយណាហើយម៉ាស៊ីនត្រជាក់អាចាស់អាត្មាហ្នឹងទើបតែខូចបានជាជាងមួយអាទិត្យហ្នឹងទេណាញាតិញោមនឹងហើយជាងមួយអាទិត្យហ្នឹងទេហើយឥឡូវអាត្មាគិតថាសុំបណ្ឌបាតញាតិញោមខ្លះហ្នឹងហើយញាតិញោមចូលខ្លះអាត្មាខ្លះណាញាតិញោមណាអាត្មាបានតាកតងទៅខាងម៉ាស៊ីនត្រជាក់ហើយណាទៅខាងក្រុមហ៊ុនម៉ាស៊ីនត្រជាក់ហ្នឹងគេថាអាថ្មីដែលអាចណាប្រើប្រាស់បានហ្នឹងគឺតម្លៃ350ដុល្លារណាញាតិញោមណាហ្នឹងហើយណាឥឡូវមានញាតិញោមគាត់បានចូលរួមបដាបដានឹងបាន30ដុល្លារទៅ50ដុល្លារហើយឥឡូវហ្នឹងណាហើយឈ្មោះញាតិញោមដែលចូលហ្នឹងគឺអាត្មានឹងអានជូនណាទី1ហ្នឹងគឺញោមណាអបាសិកាណាអង្គយៈហ្នឹងហើយអបាសិកាអង្គយៈហ្នឹងចូលជាវជាម៉ាស៊ីនត្រជាក់ជាមួយអាត្មាហ្នឹងគឺ30000ណាហើយផ្សាយពធហ្នឹង10000រៀលនៅខាងទូដំពូងណាហើយមួយទៀតនោះគឺញោមណាអបាសិកាណាកឹមឆេងណាកឹមឆេងហ្នឹងគាត់ចូលរួមជាវម៉ាស៊ីនត្រជាក់ជាមួយអាត្មាហ្នឹងគឺ50000រៀលណានៅខាងទឹកល្អក3ហ្នឹងហើយ50000រៀលនៅខាងទឹកល្អក3ញោមកឹមឆេងហ្នឹងណាហើយមួយទៀតនោះគឺញោមណាញោមណាសេងសុជាតាណាព្រមទាំងបងអូនបងអូននៅខាងអូបៃក្អមណាទាំងណាចូលផ្សាយពធផងនឹងជាវម៉ាស៊ីនត្រជាក់ជាមួយអាត្មានឹងផងគឺបច្ច័យ50000រៀលណាញាតិញោមណាហ្នឹងហើយហើយមួយទៀតនោះព្រឹកមាញ់ណាព្រឹកមាញ់នេះគឺញោមនៅខាងចន្ទរែនោះណាញោមឧបាសិកាជ័យជូនសុផលណាគាត់បានខលបានអីមកអាត្មានឹងថាចូលរួមជាវម៉ាស៊ីនត្រជាក់ជាមួយអាត្មានឹងគឺ10ដុល្លារដែរណាស្មើនឹង40000រៀលណាញោមឧបាសិកាជ័យជូនសុផលណាហ្នឹងហើយអញ្ចឹងសរុបទាំងអស់ទៅបានណា30-50ដុល្លារហើយណាញាតិញោមណានឹងឲ្យ40ដុល្លារទៅ50ដុល្លារហើយញាតិញោមដែលចូលនឹងហើយនៅខ្វះ300ទៀតនោះញាតិញោមហើយណាអញ្ចឹងញាតិញោមអញ្ជើញចូលរួមតាមសទ្ធាណាញាតិញោមណានឹងឲ្យទោះបីញាតិញោមចូលមួយរៀល2រៀលអីអីក៏ដោយណាពួកអីថ្មគិតថាថ្លៃដែរញាតិញោមណាតម្លៃ350វាមកលៀនជាងដែរញាតិញោមណាមកលៀនជាងណាញាតិញោមនឹងណាមកលៀនមើល3 200វាមកលៀនអា250ហ្នឹងវាមកលៀនណា250មកលៀនហើយនៅវាមកលៀន400000ណាញាតិញោមហ្នឹងហើយថ្លៃដែរតាហ្នឹងហើយណា350ដុល្លារហ្នឹងថ្លៃមកលៀនជាងដែរហ្នឹងហើយអញ្ចឹងញាតិញោមចូលរួមផងណាហ្នឹងហើយពួកអីដូចអាត្មាបញ្ជាក់ជូនហ្នឹងថាណាបន្ទប់សបផ្សាយពធគឺយើងត្រូវការប្រើម៉ាស៊ីនត្រជាក់
បើយើងមិនប្រើម៉ាស៊ីនត្រជាក់ទេវាអាចនឹងឆេះណាញាតិញោមណាអាចនឹងឆេះប្រព័ន្ធណាកុំព្យូទ័រឬក៏ mixer ឬមួយក៏ microphone ណាអីចឹងទៅណាសម្រាប់ញាតិញោមចាស់ចាស់គាត់មិនសូវជាយល់ដឹងថាឆេះល្មិចអីម៉េចទេហ្នឹងហើយទោះតែញាតិញោមដែលធ្លាប់ធ្វើការខាងទូរទស្សន៍ខាងស្ថានីយវិទ្យុអីហ្នឹងគាត់ដឹងហើយហ្នឹងហើយពួកអីយើងត្រូវការប្រើម៉ាស៊ីនត្រជាក់ដើម្បីជំនួយអាប្រព័ន្ធផ្សាយបឋមហ្នឹងណាញាតិញោមណាអញ្ចឹងបន្ទប់ផ្សាយវធអាត្មានឹងគឺត្រូវការដាក់ម៉ាស៊ីនត្រជាក់ណាពួកអីម៉ាស៊ីនត្រជាក់អាចាស់ហ្នឹងវាខូចចឹងញាតិញោមណាណាអញ្ចឹងសូមញាតិញោមអញ្ជើញចូលរួមណាតាមលទ្ធភាពតាមសទ្ធាផងអ្នកអើយអ្នកហ្នឹងហើយជួយលោកពៅសួតនឹងម្នាក់10000ម្នាក់5000អីអីនឹងផងអ្នកណោះណាញាតិញោមណោះហ្នឹងហើយញាតិវធណោះហ្នឹងហើយជួយគ្នាផងញាតិញោមហើយណាហ្នឹងណាអញ្ចឹងបើសិនជាញាតិញោមណាពុទ្ធបរិស័ទទាំងអស់គ្នាចង់ចូលរួមញាតិញោមអាចណាកត់លេខថ្មបានណាញាតិញោមណាហ្នឹងហើយលេខថ្មមាន2ប្រព័ន្ធណាគឺ97និង1ប្រព័ន្ធហើយនឹងណា12និង1ប្រព័ន្ធណាអញ្ចឹងញាតិញោមអាចត្រៀមបិចសិភៅខ្មៅដៃអីអីនឹងបានណាដើម្បីចូលរួមជាវម៉ាស៊ីនត្រជាក់ណាជាមួយថ្មតាមលទ្ធភាព1000រៀលក៏ដោយ500រៀលក៏ដោយ10000ក៏ដោយ5000អីក៏ដោយ20000អីក៏ដោយណាតាមទធាណាញាតិញោមណាហ្នឹងហើយណាអញ្ចឹងញាតិញោមអាចត្រៀមណាជាបិចណាជាសិភៅអីកត់លេខថ្មថ្មនឹងហៅជូនណាលេខថ្មមាន2ប្រព័ន្ធគឺ97និង1ប្រព័ន្ធនិង12មួយប្រព័ន្ធណាខ្សែទី1ហ្នឹងគឺប្រព័ន្ធ97ឬក៏មិត្តហ្វូនហ្នឹងគឺ071ណា75 25 172ណាបញ្ជាក់ជូនញាតិញោមម្ដងទៀតណា071 75 25 172ណាញាតិញោមកត់តួនណាញាតិញោមណាបញ្ជាក់ម្ដងទៀតកន្លងកត់មិនតួនណា071ណា75 25172ណានឹងប្រព័ន្ធ97ញាតិញោមណា97ឬក៏មិត្តហ្វូនហើយមួយប្រព័ន្ធទៀតហ្នឹងគឺប្រព័ន្ធសាលខាតឬក៏ប្រព័ន្ធ012ណាគឺញាតិញោមកត់មួយខ្សែទៀតទៅណាក៏លោកញាតិញោមខ្លះទៅខ្ញុំកណាប្រើ012ដូចកូនអត់ហៅ012ឲ្យអញ្ចឹងញាតិញោមកត់យកមួយខ្សែទៀតទៅណាគឺ012ថ្មហ្នឹងគឺ011 22 54 61ណាបញ្ជាក់ញាតិញោមម្ដងទៀតក៏លោកកត់មិនទាន់ណា011ណា011 22 54 61ណាហ្នឹងលេខថ្មទាំងពីរប្រព័ន្ធហ្នឹងណាញាតិញោមណាញាតិញោមចង់ចូលរួមជាវជាម៉ាស៊ីនត្រជាក់ដើម្បីណាយកមកដាក់ផ្ទុបផ្សព្វផ្សាយពធដើម្បីឲ្យញាតិញោមស្ដាប់តាមវត្ថុតាមរិទ្ធយោអីរាល់ថ្ងៃហ្នឹងណាញាតិញោមណាចឹងញាតិញោមអាចទំនាក់ទំនងមកលេខថ្មទាំងពីរប្រព័ន្ធនឹងបានណាក៏ប៉ុន្តែនៅពេលម៉ោងឥឡូវនេះកុំទាន់អាលតែមកណាញាតិញោមពួកអីក៏ពងតែណាផ្សាយបន្តផ្ទាល់ផងណាមិនមកអីចាំម៉ោង3ចាំញាតិញោមតាក់តងមកណាញាតិញោមចង់ចូលប្រមាណអីប្រមាណជាវជាមួយថ្មប្រមាណអីហ្នឹងគឺតាមសទ្ធាណាញាតិញោមណាគឺតម្លៃហ្នឹងតែ350ដុល្លារទេណាហើយឥឡូវមានញាតិញោមគាត់បានចូលត្រុសហ្នឹងគឺបាន30-50ដុល្លារអីហើយណាហ្នឹងហើយអញ្ចឹងនៅខ្វះតែ300ជាងអីទៀតទេតាហ្នឹងហើយញាតិញោមនៅខ្វះតែ300ជាងទៀតទេហ្នឹងហើយណាអញ្ចឹងញាតិញោមអញ្ជើញចូលរួមតាមសទ្ធាហើយជួយលោកពៅសួតនឹងផងញាតិញោមអើយអ្នកអើយអ្នកជួយគ្នាផងអ្នកណោះហ្នឹងហើយណាជួយលោកនឹងផងញាតិញោមណា
ហើយឬមួយញាតិញោមពុទ្ធបរិស័ទដែលមានប្រទះសបែងកលែងកលុកស្នាក់នៅទីក្រុងភ្នំពេញញាតិញោមអាចមកជួបអាត្មាភាពផ្ទាល់បានណាញាតិញោមណានឹងគឺអាត្មាភាពសពថ្ងៃនេះគឺអាត្មាគង់នៅវត្តឋានកុដិលេខ1ណាញាតិញោមណាអាត្មាភាពគឺគង់នៅវត្តឋានកុដិលេខ1ខាងជើងស្តុបចំការមន100ម៉ែត្រណាញាតិញោមណាអញ្ចឹងញាតិញោមនៅភ្នំពេញហ្នឹងស្គាល់ហើយវត្តឋានណាណានឹងអញ្ចឹងញាតិញោមអាចមកជួបមកអីអាត្មានឹងដល់កន្លែងបានបើញាតិញោមនៅភ្នំពេញឬក៏មានពេលដំណេកច្រើនអញ្ចឹងណាញាតិញោមណាហើយបើញាតិញោមគ្មានពេលគ្មានវេលាអីទេញាតិញោមស្គាល់តលេខស្គាល់តអីអាត្មានឹងចូលតាមវិនតាមទ្រូម៉ានីអីអីប្រាប់ឲ្យឈ្មោះអាត្មានឹងទៅក៏បានដែរណាញាតិញោមណោះនឹងអញ្ចឹងសូមញាតិញោមអញ្ជើញចូលរួមណាដើម្បីជាវជាម៉ាស៊ីនត្រជាក់ដើម្បីដាក់បន្ទប់ផ្សាយពធនឹងផងណាហើយដោយអាត្មាប្រាប់ញាតិញោមនឹងថាអាត្មានឹងសុំបិណ្ឌបាតញាតិញោមណានឹងហើយណាសុំបិណ្ឌបាតញាតិញោមម្នាក់បន្តិចម្នាក់បន្តិចមកញាតិញោមហើយណាម្នាក់10,000ម្នាក់5,000ហើយ4 10 20អ្នក30 40អ្នកនឹងគឺគ្រប់ហើយណាញាតិញោមណានឹងហើយណាលោកនឹងសុំបិណ្ឌបាតញាតិញោមប៉ុណ្ណឹងណាអញ្ចឹងសូមជួយគ្នាផងណាញាតិញោមណាហើយរឿងមួយទៀតញាតិញោមដែលណាកត់លេខអាត្មាដែលអាត្មាហៅមិញញាតិញោមកត់លេខមិនទាន់អីញាតិញោមអាចផ្ទៀងស្ដាប់នៅចុងម៉ោងណាពេលដែលចុងម៉ោងចប់កម្មវិធីអាត្មានឹងគឺមានសហការីដូចជាញោមកុសលអីហ្នឹងគាត់នេះហើយណាគាត់បានផ្សាយលេខផ្សាយអីអាត្មានឹងម្ដងទៀតណាញាតិញោមណាសហការីយើងនឹងគាត់ផ្សាយលេខឲ្យម្ដងទៀតហើយកឡោអាត្មាហៅមិញទៅញាតិញោមណាស្ពេចស្ពើឬមួយក៏កត់មិនទាន់អាចផ្ទៀងស្ដាប់នៅចុងម៉ោងម្ដងទៀតក៏បានដែរណាញាតិញោមណាហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងណាញាតិញោមណាអញ្ចឹងណាផ្ដាំផ្ញើប៉ុណ្ណឹងហ្នឹងហើយឲ្យអញ្ជើញញាតិញោមចូលរួមដើម្បីជាវជាម៉ាស៊ីនត្រជាក់ដាក់បន្ទប់ផ្សាយពធអាត្មានឹងផងហ្នឹងហើយព្រោះម៉ាស៊ីនត្រជាក់អាចារ្យហ្នឹងវាខូចបាត់ហើយណាញាតិញោមណាហ្នឹងហើយអញ្ចឹងញាតិញោមអញ្ជើញចូលរួមតាមលទ្ធភាពណាតាមសទ្ធាផងអ្នកអើយអ្នកណាញាតិញោមយាយយាយតាតាញាតិពធនឹងណាប្រុសស្រីមេម៉ាយកមុំកំឡោះអើយញាតិញោមណាជួយលោកនឹងផងណាញាតិញោមណាហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងទៅចុះណាញាតិញោមដល់យើងទៅតាមកាលពេលវេលាដល់ម៉ោងនឹងបញ្ចប់ការផ្សាយពធហើយក៏ប៉ុន្តែមុនបញ្ចប់អាត្មាភាពសូមជូនបនជូនកសលដែលបនកសលខ្ញុំកណាអាត្មាបានធ្លាប់ពេញបានធ្វើកន្លងមកសូមចែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានស្ដាប់តាមវត្ថុរយោឬក៏ប្រព័ន្ធ LINE អីជាដើមសូមឲ្យញាតិញោមពុទ្ធបរិស័ទបានមាក់បានផលនឹងអនាគតជាតិទៅសូមឲ្យរួចណាចាក់ទុកគ្រប់គ្រប់គ្នាណានៅក្នុងឱកាសពេលវេលានេះណាទូព្រះបង្គំណាខ្ញុំព្រះអង្គព្រះគ្រូវីរយៈធម្មោណាបើសួតណាសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា